សូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនមកចូលមកកាន់ Channel បាទ Page Daily បានចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈបើកម្លាំងសម្រាប់ផ្លូវភេទរបស់ពុកម៉ែបងប្អូនគ្នាឲ្យកាន់តែខ្លាំង 100% អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់អាចសមត្ថភាពភេទបាទរួមភេទបានជូរបាទជាពិសេសខាងពូពូបាទដែលគាត់អត់មានបញ្ហាខ្សោយកម្លាំងក្នុងការរួមភេទបាទរួមភេទបានជូរទេបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមឲ្យគាត់ពិសានៅរូបមន្តមួយនេះបាទទៅបាទអញ្ចឹងសម្រាប់រូបមន្តនេះបាទរួមមានទឹកដោះគោឆៅមួយកំប៉ុងបាទខ្ទឹមសបាទខ្ទឹមក្រហមហើយនិងពេញប៉ោះណាពុកម៉ែបងប្អូនគ្នាបាទអញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេលវេលាយើងយូរបាទយើងទៅទស្សនាពីរបៀបបាទធ្វើភេសជ្ជៈនេះទាំងអស់គ្នាបាទអញ្ចឹងជាដំបូងពុកម៉ែបងប្អូនគ្នាបាទធ្វើការចិតនេះទៅបាទខ្ទឹមក្រហមបាទអញ្ចឹងឥឡូវរួចរាល់មួយមុខហើយយើងធ្វើការបាទចិតជាមួយនឹងខ្ទឹមសជាបន្តទៀតមកបាទបាទពុកម៉ែបងប្អូនគ្នាបាទហាន់វាមកទៅបាទឥឡូវរួចរាល់យើងយកចានមួយបាទចាននេះឬក៏កែវក៏បានដែរបាទស្រេចតែយើងបាទយើងយកវាដាក់ចូលក្នុងចានហ្នឹងទៅសម្រាប់ពុកម៉ែបងប្អូនណាមានចានបាទដាក់ចានបើគ្មានចានដាក់កែវទៅបាទយើងពុះពេញប៉ោះមកបាទពុះជា2ជា3ក៏បានដែរបាទយើងច្បាច់ទឹកពេញប៉ោះចូលយើងយកទៅទឹកហើយនឹងសាច់វាទេណាពុកម៉ែបងប្អូនបាទយកល្អបាទមានប្រដាប់កោគឺអាចកោសបានណាបាទបាទយើងច្បាច់វាបែបហ្នឹងទៅបាទហើយនឹងជាចុងក្រោយគឺយើងដាក់ជាមួយនឹងទឹកដោះគោឆៅបាទអញ្ចឹងរួចរាល់បាទគឺយើងអាចបាទពិសាបានហើយបាទយើងពិសាមុនពេលចូលគេងបាទរយៈពេលបាទ20នាទីទៅ30នាទីទៅបាទចាំចាប់ផ្ដើមប្រតិបត្តិការរួមភេទបាទចាំវាយឡើងបាទអាចវាយឡើងបានយូរជាងមុនបាទ100%បាទហើយរូបមន្តនេះបាទពុកម៉ែបងប្អូនគ្នាបាទព្យាយាមពិសាជារៀងរាល់ថ្ងៃណាបាទយើងពិសាកុំខានហើយយើងនឹងទទួលបាននៅកម្លាំងផ្លូវភេទរបស់យើងបាទគឺថាខ្លាំងតែម្ដងបាទអញ្ចឹងវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងទេបាទសូមអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុចនៅ Subscribe Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា